16សីហាបើកចរាចរខេត្តសៀមរាបឡើងវិញតែបន្ត scan QR code រដ្ឋបាលខេត្តសៀមរាបបន្តដាក់ទីតាំងត្រួតពិនិត្យសុខភាពបឋមស្រង់ព័ត៌មាននិង scan QR code ទប់ស្កាត់ជំងឺ COVID-19 ចំពោះការធ្វើដំណើរចូលភូមិសាស្ត្រខេត្តសៀមរាបចាប់ពីថ្ងៃទី16ខែសីហាឆ្នាំ2021បច្ចុប្បន្នគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តសៀមរាបបានបើកចរាចរចេញចូលឡើងវិញក្រោយការសម្រេចរបស់រដ្ឋាភិបាលបញ្ចប់ការបិទគប់ខេត្តសៀមរាបនិងខេត្តជាប់ព្រំប្រទល់ថៃចាប់ពីវេលាម៉ោង 23:59 នាទីថ្ងៃទី12ខែសីហាឆ្នាំ2021ជាមួយគ្នានេះរដ្ឋបាលខេត្តនៅបន្តអនុវត្តត្រួតពិនិត្យសុខភាពបឋមនិងស្រង់ព័ត៌មាននិង scan QR code ទប់ស្កាត់ COVID-19 ចំពោះការធ្វើដំណើរចូលភូមិសាស្ត្រខេត្តសៀមរាបចាប់ពីថ្ងៃទី16ខែសីហាឆ្នាំ2021ប៉ុន្តែអ្នកធ្វើដំណើរទាំងអស់ក្នុងភូមិសាស្ត្រខេត្តសៀមរាបមិនត្រូវធ្វើដំណើរក្នុងម៉ោងបំរាមគោចរចាប់ពីម៉ោង9យប់ដល់ម៉ោង3ភ្លឺពីថ្ងៃទី12ដល់ថ្ងៃទី25ខែសីហាឆ្នាំ2021លើកលែងតែករណីមួយចំនួនដូចជាដឹកទំនិញរថយន្តសង្គ្រោះបន្ទាន់ជាដើមដើម្បីបង្កភាពងាយស្រួលដល់អ្នកធ្វើដំណើររដ្ឋបាលខេត្តបានរៀបចំចុះឈ្មោះមុនពេលធ្វើដំណើរមកដល់គោលដៅត្រួតពិនិត្យតាមរយៈ srprovin.com/login នេះខ្ញុំវឡាក់កម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS Rival Marketing Cambodia សម្ផស្សសុខភាពឧត្តមភាពគ្រីម Firmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Hara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក